tăng ọc kia nè. Ơ cun, bạn. Your lesson, Mr. SVR, did you have every dance? That's right. Fall in love with sexy lady, yes. Hey, sexy lady, where you from? Tell me where you from, I wanna know. Hey, sexy lady, just go on. Tell me where you from, I wanna know. អរគុណអរគុណចំពោះការបាទសូមអរគុណបាទអរគុណដល់លោកឈុនសវណ្ណរៀងបាទជំរាបសួរជំរាបសួរបាទបាទអរគុណស្អាតអត់បាទថ្ងៃនេះថ្ងៃទី2ហើយរបស់លោកឈុនសវណ្ណរៀងបាទថ្ងៃទី2បាទ2ថ្ងៃហើយបាទនៅបន្តថ្ងៃស្អែកបន្តទៀតហើយបាទសួរបាទនៅបន្តទេលោកបាទជំរាបសួរសម្រាប់ថ្ងៃស្អែកជិះបងបាទបាទនឹងចប់ធំថ្ងៃហ្នឹងហើយដល់ចប់ថ្ងៃហ្នឹងមកតែបន្តនៅលេងអត់ទេ អត់ធំសាយមានកាងារធ្វើនៅទីក្រុងកុកចាំបាញ់មានហ្វៃនៅខាងក្រោយវេទិកាគាត់ចាំត្រៀមថតរូបជាមួយនឹងចារីអូដល់ខ្ញុំប្លាក់មានបដាមានរង្វាន់បាទឡើងខ្ញុំប្លាក់មានបដាមានរង្វាន់បាទទីឆានក្រោយតំណាងរូបមកសួរខ្ញុំពុះខ្ញុំថតមួយបងឈុនបាន់ទេបានអត់បាទតិចទៀតគាត់ចាប់លើទៅថតមួយគាត់ចាំហើយតោះមកច្រើនពេកខ្ញុំបាច់ឆ្លើយថាឥឡូវចេះណែយកអ្នកតាញ៉ិនបានឈុនបាន់ទេទៅថតបាទហើយចុះចំណាយអ្នកខាងមុខអ្ន
ai miền ở đây lượt đây cha lượt đây ôi trời ơi nhầm cho tôi man ớt cha cho tôi thoát cho mùi man ớt កុំចោះទៅឡើងមកវិញអស់ចោះស្លេកឡើងមកវិញណាសម្រាប់ចំណេញគ្រប់គ្រងនិងការលើកទឹកចិត្តដល់សិល្បករសិល្បការនេះទាំងអស់បាទ